គ្នានេះនៅក្នុងភាសាចិនយើងហៅថាទីឈៀវអ៊ីចាជាផែនទីដែលមានរូបរាងដូចបាល់ណាចាចឹងហើយនេះខ្ញុំមកចាបង្ហាញបងប្អូនចាពីឈ្មោះប្រទេសចាមួយចំនួនដែលជាប់ខ្មែររបស់យើងហើយប្រទេសខ្មែររបស់យើងតែក្នុងភាសាចិនហៅថាម៉េចតោះឥឡូវយើងទៅហៅមើលចាកម្ពុជាយើងសិនឃើញទេបងប្អូននេះជៀនភូចៃចាពណ៌នេះចាជៀនភូចៃចាជៀនភូចៃគឺចាកម្ពុជាហើយជាប់ជាមួយជៀនភូចៃគឺថៃកួចាថៃកួចាប្រទេសថៃចាជាប់ជាមួយនឹងថៃកួហើយជាប់ជៀនភូចៃយើងដែរគឺឡាវចាឡាវគឺឡាវចាហើយជាប់ជាមួយនឹងឡាវជាប់ខ្មែរយើងដែរគឺវៀតណាមចាវៀតណាមចាហើយបងប្អូនសម្លឹងឃើញអាធំនេះចាអាធំហ្នឹងណាចាធំមែនតើបងប្អូនគឺត្រង់គួរប្រទេសចិនចឹងឈ្មោះប្រទេសចិនចាយើងហៅកាត់ថាត្រង់គួរហើយឈ្មោះពេញគឺគេហៅថា中华人民共和国ចា